ជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំបាទចង់មកចែករំលែកពីរបៀបធ្វើកំពឹសលីងហើយនេះដែរបងប្អូនជាគ្រឿងផ្សំសម្រាប់ធ្វើកំពឹសលីងឥឡូវយើងមកមើលគ្រឿងផ្សំនីមួយៗទាំងអស់គ្នាហើយនេះប្រេងឆាបងប្អូនហើយនេះប៊ីចេងហើយនេះអំបិលហើយនេះស្ករសហើយនេះទឹកត្រីហើយនេះជាស្លឹកខ្ទឹមហើយនឹងម្ទេសមើមខ្ទឹមហើយនេះជាកំពឹសបងប្អូនឥឡូវជាដំបូងញោមមកដំមើមខ្ទឹមជាមុនសិនហើយនេះយើងកាត់អាឡៃគល់ចាស់ចាស់នេះចេញមករួចហើយយើងដំឲ្យបែកបែកទៅបងប្អូនខ្ញុំដាក់មើមខ្ទឹមតែចំនួន2ដុំទូចទូចនឹងទេរួចហើយខ្ញុំច្រាំឲ្យម៉ត់ណាបងប្អូនឬក៏យើងដាក់ច្រើនជាងនឹងតិចក៏បានដែរអញ្ចឹងណាបងប្អូនអត់អីទេតែខ្ញុំញ៉ាំគ្រឿងមកល្មមបងប្អូនខ្ញុំដាក់ប៉ុណ្្នឹងហើយនេះខ្ញុំញ៉ាំគ្រឿងស្រាស្រាលបងប្អូនខ្ញុំដាក់ប៉ុណ្្នឹងហើយនេះរួចហើយបងប្អូនយើងដាក់ចានយើងដាក់ចានទុកមួយឡែកសិនទៅបន្តមកទៀតបងប្អូនខ្ញុំមកហាន់នេះម្ទេសបងប្អូនខ្ញុំដាក់4 5ផ្លែហ្នឹងខ្ញុំដាក់3 4ផ្លែហ្នឹងបងប្អូនហើយខ្ញុំហាន់ជាកង់ជាកង់ម្ទេសហ្នឹងខ្ញុំហាន់ជាកង់ជាកង់បងប្អូនហើយនេះខ្ញុំហាន់កង់កង់បែបហ្នឹងឥឡូវនេះរួចហើយបងប្អូនឥឡូវខ្ញុំមកយកមកដាក់ក្នុងចានមើមខ្ទឹមចាមហ្នឹងមួយគ្នានេះរួចហើយឥឡូវខ្ញុំមកហាន់ស្លឹកខ្ទឹមបងប្អូនហើយចំពោះផ្នែកខាងគល់នេះផ្នែកខាងគល់ខ្ញុំហាន់ខ្លីៗប៉ុណ្្នឹងហើយខ្ញុំដាក់ចានទុកមួយដុំអញ្ចឹងណាបងប្អូនយើងទុកមួយឡែកសិនមកហើយចំពោះផ្នែកខាងស្លឹកនេះបងប្អូនយើងហាន់កង់កង់ខ្លីៗល្មមទៅបងប្អូននេះខ្ញុំហាន់កង់កង់ផ្នែកខាងស្លឹកហើយនេះរួចហើយបងប្អូនរួចហើយខ្ញុំដាក់ចានទុកមួយឡែកសិននេះរួចហើយបងប្អូនឥឡូវយើងមកចាប់ផ្ដើមឆាតែម្ដងមកចាប់ផ្ដើមលីងកំពឹសបងប្អូនសំទោសឥឡូវដំបូងយើងដាក់ព្រីងឆាចូលហើយខ្ទះហ្នឹងយើងដាក់ក្ដៅណាបងប្អូន
ើយយើងដាក់ប្រេងឆាហ្នឹងឲ្យក្តៅដែរមករួចហើយយើងចាក់មើមខ្ទឹមហើយនិងម្ទេសហ្នឹងចូលអឺខ្លះទៅហើយម្ទេសនេះយើងទុកថែមតាមក្រោយទៀតយើងលីងអឺម្ទេសហើយនិងមើមខ្ទឹមហ្នឹងឲ្យវាឡើងឈ្ងុយក្រៀមសិនទៅបងប្អូននេះយើងលីងឲ្យឈ្ងុយសិនណាបងប្អូនមើមខ្ទឹមហើយនិងម្ទេសប៉ុណ្ណឹងហ្មងហើយបងប្អូនលើយើងដាក់កំពឹសរបស់យើងចូលតែម្ដងហើយចំពោះកំពឹសនេះដែរបងប្អូនកាត់ពុកមាត់វាចេញក៏បានឬក៏យើងលីងទាំងអញ្ចឹងក៏បានដែរបងប្អូនបើសិនបងប្អូនមានពេលបងប្អូនកាត់ពុកមាត់វាចេញក៏ល្អដែរអញ្ចឹងពេលយើងញ៉ាំទៅវាអត់ខ្លាចថាវាមុតមាត់មុតអីអញ្ចឹងហើយនេះខ្ញុំលីងវាមកត្រឡប់ពីត្រឡប់បន្តមកខ្ញុំមកសំគ្រឿងហើយនេះទឹកត្រីទឹកត្រីខ្ញុំដាក់ផាយជាមួយសាប្រៀបាយទេបងប្អូនបន្តមកខ្ញុំដាក់វិចេងនេះខ្ញុំរោយវិចេងបន្តិចយើងដាក់វាមកចាប់ចាប់អញ្ចឹងហើយចំណែកនេះស្ករសនេះខ្ញុំដាក់ប៉ុណ្ណឹងបន្តមកទៀតនេះអំបិលហើយអំបិលខ្ញុំដាក់វាមកចាប់មកចាប់អញ្ចឹងណាបងប្អូនយើងដាក់បន្តិចតិចអញ្ចឹងមករួចហើយយើងឆាកំពឹសរបស់យើងហ្នឹងឲ្យវាចូលគ្រឿងសព្វបានល្អទៅហើយវាចូលគ្រឿងចូលជាតិគ្នាហ្នឹងបានល្អណាបងប្អូនហើយយើងឆាត្រឡប់ទៅត្រឡប់មកទៅដើម្បីឲ្យកំពឹសរបស់យើងហ្នឹងវាឆ្អិនបានល្អហើយសម្រាប់គ្រឿងបងខ្ញុំហ្នឹងខ្ញុំដាក់រសជាតិស្រាលទេបងប្អូនវាមិនរសជាតិដិតខ្លាំងប្រហែលទេហើយដល់នេះយើងឆារលីងវាឲ្យវាចូលគ្រឿងសពអស់ណាបងប្អូនយើងលីងវាឲ្យចូលគ្រឿងអស់ទៅប៉ុណ្ណឹងយើងបងប្រទេសចូលតែម្ដងបងប្អូនប្រទេសដែលនៅសល់ហើយយើងជោគត្រឡប់ជោគត្រឡប់បែបនេះទៅឲ្យវាចូលជាតិមួយគ្នាសពណាបងប្អូនបន្តមកនេះបងប្អូនខ្ញុំដាក់ស្លឹកខ្ទឹមចូលតែម្ដងហើយចំពោះស្លឹកខ្ទឹមបងប្អូនឆាតែមួយត្រឡប់ពីរត្រឡប់ទៅបានហើយបងប្អូនកុំឲ្យវាស្ពូនពេកយើងឲ្យឆាតែមួយត្រឡប់ពីរត្រឡប់ហ្នឹងវានៅស្រស់ល្អអញ្ចឹងណាបងប្អូនហើយប៉ុណ្្នឹងគឺថាឆ្អិនហើយបងប្អូនឥឡូវយើងមកដួសដាក់ចានតែម្ដងនេះយើងដាក់ចានមកឥឡូវយើងដួសដាក់ចានបងប្អូន
ើយនេះខ្ញុំដួសរួចហើយខ្ញុំដួសដាក់ចានរួចហើយបងប្អូនឥឡូវយើងមកភ្លក់ហើយវីដេអូរបស់ខ្ញុំបានមានតែប៉ុណ្្នឹងទេសូមអរគុណដល់ពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាអរគុណ